ជម្រាបសួរបងប្អូនអរគ្នានេះគឺជាសកម្មភាពលោកគ្រូបានធ្វើបទបង្ហាញពាក់ព័ន្ធជាមួយនឹងstudio នៅក្នុងស្ថានីយ៍ទូរទស្សន៍និងការផ្សព្វផ្សាយក៏ដូចជាការបញ្ចេញរូបភាពបញ្ជូនរូបភាពពីឧបករណ៍មួយទៅឧបករណ៍មួយដើម្បីបញ្ជូនទៅកាន់លើកញ្ចក់ទូរទស្សន៍ផងដែរហើយឃើញថាមានឧបករណ៍ជាច្រើនមានកម្មវិធីជាច្រើនដែលទូទស្សន៍សម្រាប់អនុវត្តណាបាទគឺច្រើនមែនទែនហើយយើងគ្រាន់តែជាសកកម្មដែលត្រៀមត្រឹមតែ 2-3 ថ្ងៃមិនអាចយល់ដឹងច្បាស់អំពីឧបករណ៍នីមួយៗទេនេះគឺជាការបញ្យល់ពីឧបករណ៍បែងចែកនៅរូបភាពដូចជាសកម្មភាពផ្សេងៗទាំងសំឡេងទាំងរូបភាពទាំងគុណភាពវីដេអូហ្នឹងបាទហើយនឹងការបញ្ចេញរូបភាពពីកាមេរ៉ាមកពីចម្ងាយហើយយើងអាច switch បាននៅលើម៉ាស៊ីននីមួយនៅក្នុងស្ថានីយ៍ផ្ទាល់តែម្ដងបាទអញ្ចឹងហើយរាល់ដងដែលឃើញថាមានការផ្សាយផ្ទាល់ចេញពីខាងទូទស្សន៍ជាតិពាក់ព័ន្ធជាមួយនឹងនៅតាមបណ្ដាខេត្តនីមួយៗគឺមានឧបករណ៍ដើម្បីបញ្ជូនរូបភាពពីចម្ងាយទៅបាទគឺបច្ចេកវិទ្យាពិតជាជឿនលឿនមែនទែនហើយក្នុងឧបករណ៍មួយនោះអាចដាក់បានស៊ីមដល់តែ3ណោះសម្រាប់3ប្រព័ន្ធបាទក្នុងការដែលបញ្ជូនរូបភាពពីចម្ងាយនិងសំឡេងមិនមែនតែទៅរូបភាពនោះទេបាទហើយនេះគឺជាកុំព្យូទ័រសម្រាប់រៀបចំនៅកម្មវិធីផ្សព្វផ្សាយតាមពេលវេលានីមួយៗបាទឃើញថាច្រើនមែនទែនក្នុងនឹងគឺជាអានោះបាទប្រើមកជាខ្លាំងមែនទែនมันអាចកាត់បន្ថយនៅភាពត្រជាក់បានទេព្រោះអីម៉ាស៊ីនដែលលក្ខណៈរ៉ាន់24ម៉ោងបាទហើយលោកគ្រូគាត់ណែនាំពីឧបករណ៍ឲ្យយើងស្គាល់ឲ្យយើងដឹងពីថាឧបករណ៍ណាមួយជាឧបករណ៍សម្រាប់បញ្ជូនរូបភាពឧបករណ៍មួយណាបញ្ជូនសំឡេងហើយឧបករណ៍ណាទៀតដែលអាចកែពណ៌កែក្លូនៅលើកាមេរ៉ាបានអញ្ចឹងណាបាទហើយមានតាំងពី studio សម្រាប់ផ្សព្វផ្សាយព័ត៌មានដែលយើងកាត់ capture បញ្ចូលរូបភាពផ្សេងៗឬក៏ background អីហ្នឹងណាបាទហើយនេះគឺជា mixer រួមក្នុងការបញ្ជូនឬក៏បញ្ជាសំឡេងចេញពីកាមេរ៉ាចេញពីបន្ទប់ studio នីមួយៗផងដែរបាទអរគុណនេះគឺជារូបភាពកាលពីឆ្នាំមុនជួបគ្នានៅវីដេអូក្រោយបាទជម្រាបលា